ទីក្រុងនឹងជាទីមេត្រីដែលលាយការនាំចូលប្រេងពីរុស្ស៊ីរបស់ឥណ្ឌាបានកើនឡើងដប់ដងនៅក្នុងឆ្នាំ2021ការនាំចូលប្រេងពីរុស្ស៊ីរបស់ឥណ្ឌាបានកើនឡើងដប់ដងកាលពីឆ្នាំមុននេះបើយោងទៅតាមធនាគារបេងអោបារូដាដែលគ្រប់គ្រងដោយរដ្ឋរបស់ឥណ្ឌាតួលេខនេះបានបង្ហាញថាសេដ្ឋកិច្ចធំទី3របស់អាស៊ីបានសន្សំប្រាក់ប្រហែល5ពាន់លានដុល្លារ ខណៈដែលបង្កើនការទិញប្រេងឆៅពីទីក្រុងអមូស្គូការនាំចូលនេះបានកើនឡើងនៅពេលដែលបណ្ដាប្រទេសលោកខាងលិចបាននិងកំពុងកាត់បន្ថយការនាំចូលថាមពលរបស់ពួកគេពីប្រទេសរុស្ស៊ីបន្ទាប់ពីការលុកលុយរបស់អ៊ុយក្រែនរុស្ស៊ីបាននិងកំពុងលួចថាមពលដោយបញ្ចុះតម្លៃដល់ប្រទេសដូចជាចិននិងឥណ្ឌាដែលជាប្រទេសនាំចូលប្រេងធំជាងគេទី3របស់ពិភពលោក នៅឆ្នាំ2023រុស្ស៊ីបានត្រឹមតែ២%នៃការនាំចូលប្រេងឆៅប្រចាំឆ្នាំរបស់ឥណ្ឌាដែលយ៉ាងណាមិញបេអូដាចាបារូដាបានឲ្យដឹងថាតួលេខនោះគឺបានកើនឡើងជិត20%នៃការទិញប្រេងរបស់ឥណ្ឌាពីរុស្ស៊ីក្នុងអំឡុងឆ្នាំហេតុអ្វីវត្ថុចុងក្រោយដែលនេះចន្សោះចាសន្សំបានប្រហែលជា83ដុល្លារនៅក្នុងមួយតោននៃប្រេងឆៅគួរបញ្ជាក់ថាបើទោះបីជាមានសម្ពាធពីរដ្ឋាភិបាល ចាសសហរដ្ឋអាមេរិកនិងអឺរ៉ុបក៏ដោយក៏ឥណ្ឌាបានបដិសេធមិនប្រកាន់ខ្ជាប់នូវទណ្ឌកម្មរបស់លោកខាងលិចលើការនាំចូលរបស់រុស្ស៊ីឥណ្ឌានោះទេ